ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូតទៅជាមួយនឹងពឹងបងប្អូនទាំងអស់គ្នាបន្តិចទៀតហើយគឺលោកគ្រូនៅខេត្តបន្ទាយមានជ័យគាត់ពេលមកខ្ញុំឲ្យខ្ញុំធ្វើវីដេអូមួយប្រកាសអ្នកដែលមានដែលបងប្អូនណាមានលក់ដុំអ៊ីមលីឬក៏តាក់បូស្តាឬក្បាលគូក្បាលរបស់កលែងទូខ្ញុំកូនមន់ណាអញ្ចឹងគាត់ត្រូវការទិញតាដុំអ៊ីមលីនឹងតាក់បូស្តាបងប្អូនដែលនៅបន្ទាយមានជ័យឃើញឬក៏នៅបាត់ដំបងនៅសៀមរាបឯមានលក់ហ្នឹងបងប្អូនអាចតាក់ទងមកលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូហ្នឹងដើម្បីឲ្យគាត់មកទិញបាទហើយអញ្ចឹងបងប្អូនជួយបន្តិចមកព្រោះឲ្យគាត់ពឹងខ្ញុំដែរខ្ញុំក៏ពឹងដែរព្រោះគាត់ចាស់គាត់សូវចេះធ្វើវីដេអូហើយគាត់ពិបាកក្នុងការរកហើយគាត់អត់សូវចេះលេង Facebook ឯទៀតអញ្ចឹងខ្ញុំធ្វើនេះដើម្បីបង្ហោះចូលក្នុង YouTube ផងនៅក្នុង Facebook ផងហើយបងប្អូនដែលបានទស្សនាជួយ Share ម្នាក់មួយអ្នកមួយមកដើម្បីឲ្យព័ត៌មានហ្នឹងបានដឹងទៅដល់អ្នកលក់ហើយបើបងប្អូនដឹងទេបងប្អូនអាចទេមកប្រាប់បានដែរព្រោះគាត់ត្រូវការយើងជួយគ្នាទៅព្រោះយើងជាខ្មែរដូចគ្នាទេអញ្ចឹងខ្ញុំជួយជួយគាត់ទៅព្រោះគាត់ត្រូវការមកគាត់ទេមកពឹងហើយអញ្ចឹងមកបញ្ជាក់ម្ដងទៀតបើបងប្អូនស្គាល់ពីកន្លែងលក់ដុំអ៊ីមលីតាក់មូស្តានិងអាគូក្បាលញាស់កូនមាន់ហ្នឹងគាត់នឹងទិញប៉ុន្តែមិនពេញមិនគាត់លក់ទិញគាត់ទិញនៅមិនពេញមិនដែរមិនពេញគាត់ប្រាប់ពេលផ្ញើទៅគាត់ដល់ឡើងគាត់ឲ្យផ្ញើលុយមុនឲ្យបើ4 5ថ្ងៃបានដល់ឲ្យពិបាកទៀតអញ្ចឹងគាត់ចង់បានអ្នកនៅលក់នៅខេត្តបាត់ដំបងអ្នកលក់នៅខេត្តបន្ទាយមានជ័យហ្នឹងឬក៏អ្នកលក់នៅសៀមរាបក៏គាត់ឡើងមកយកបានដែរតែហ្នឹងបាទអញ្ចឹងបើសិនជាបងប្អូនបានទទួលព័ត៌មាននេះហើយជួយប្រាប់ឬក៏ចែករំលែកទៅកាន់ប្រភពយើងឬក៏តេមកកាន់លេខទូរស័ព្ទបន្តិចមកថាឥឡូវកន្លែងនេះមានឬក៏អ្នកលក់ហ្នឹងជួយតេមកបន្តិចមកដើម្បីគាត់ឡើងទៅទិញហើយប៉ឹងណាយើងជួយសាមអ្នកតិចអ្នកតិចទៅដើម្បីឲ្យគាត់ទិញបានដោយសារតែគាត់លក់ឲ្យគាត់ជួបប្រទះបញ្ហាអារឿងកៅម៉ូហ្នឹងគាត់ចង់ភ្ញាស់ខ្លួនមកលក់គាត់លក់ភ្ញាស់ហើយបណ្ដែភ្ញាស់ទៅវាខូចអាដុំអ៊ីមលីហ្នឹងហើយកាលហ្នឹងគាត់ទិញមកវាត្រូវការពេលយូរពេកអញ្ចឹងគាត់ចង់ឲ្យអ្នកលក់ដែលដុំអ៊ីមលីសម្រាប់ទូភ្ញាស់ខ្លួនមកនៅក្នុងខេត្តទីមានជ័យទី1ឬក៏ខេត្តបាត់ដំបងឬក៏ខេត្តសៀមរាបមានអាចតតមកលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើបាទសូមអ្នក1អញ្ចឹងមានអីទេមានតែប៉ុណ្ណឹងទេក្នុងវីដេអូនេះខ្ញុំជួយធ្វើឲ្យគាត់ដើម្បីឲ្យបានជាព័ត៌មានទៅកាន់បងប្អូនទាំងគ្នាដើម្បីបងប្អូនទាំងគ្នាចែករំលែកទៅកាន់មិត្តភ័ក្តិឬក៏ទេមកកាន់លេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើដើម្បីខ្ញុំបង្ហាញដើម្បីឲ្យគាត់ទៅទិញប្រាប់ទីតាំងមកគាត់ទៅទិញនៅខ្លួនគាត់បាទអញ្ចឹងអរគុណច្រើនជម្រាបលាបាទ